សូមជំរាបសួរសាជាថ្មីសម្រាប់អ្នកដែលបានតាមដានស្ដាប់និងមើលChannel YouTube វិភាគនយោបាយរបស់ខ្ញុំយើងឃើញថាកាលពីម្សិលមិញមានព្រឹត្តិការណ៍អន្តរជាតិកើតឡើងគឺព្រឹត្តិការណ៍ដែលទាក់ទាញចំណាប់អារម្មណ៍របស់ពិភពលោកគឺដោយសារតែមានការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកទៅលើទីតាំងអាវុធនុយក្លេអ៊ែរសំខាន់3របស់ប្រទេសអ៊ីរ៉ង់វាជាព្រឹត្តិការណ៍អន្តរាគមន៍យោធាមួយដែលទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងទៅដល់អ្នកវិភាគនយោបាយវិភាគភូមិសាស្ត្រនយោបាយនិងប្រជាពលរដ្ឋទូទៅដែលចាប់អារម្មណ៍ពីនយោបាយអន្តរជាតិចឹងថ្ងៃនេះខ្ញុំជាឱកាសចំណាយពេលវេលាចេញពីបង្រៀនមកវិភាគភូមិសាស្ត្រនយោបាយដែលទាក់ទងនឹងតើកត្តាអ្វីមូលហេតុអ្វីបានជាសហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកលើទីតាំងនុយក្លេអ៊ែរអ៊ីរ៉ង់ដ៏សំខាន់ចំនួន3ជាការពិតនៅក្នុងព្រឹត្តិការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយសហរដ្ឋអាមេរិកបានធ្វើការវាយប្រហារតាមអាកាសទៅលើទីតាំងនុយក្លេអ៊ែរដ៏សំខាន់បំផុតចំនួន3របស់ប្រទេសអ៊ីរ៉ង់តែគេចាត់ទុកថាវិធានការមួយនាំឲ្យមានការជជែកដេញដោលជាសកលស្ដីអំពីសន្តិសុខអធិបតេយ្យភាពនិងស្ថិរភាពនៅក្នុងតំបន់ខណៈដែលសហរដ្ឋអាមេរិកធ្វើយុទ្ធកម្មចំពោះការវាយប្រហារនេះដោយផ្អែកទៅលើមូលដ្ឋាននៃសន្តិសុខជាតិនិងការមិនរីកសាយភាយអាវុធនុយក្លេអ៊ែរឬអាវុធមហាបល្ល័យការវិភាគភូមិសាស្ត្រនយោបាយកាន់តែស៊ីជម្រៅបានបង្ហាញថាព្រឹត្តិការណ៍ទម្លាក់គ្រាប់បែកនេះមិនមែនគ្រាន់តែជាសកម្មភាពការពារខ្លួននិងការពារសម្ព័ន្ធមិត្តរបស់អាមេរិកប៉ុណ្ណោះទេប៉ុន្តែវាជាកលយុទ្ធយុទ្ធសាស្ត្រដែលសហរដ្ឋអាមេរិកបានប៉ាន់ប្រមាណនិងគណនានិងរៀបចំជាយូរណាស់មកហើយនៅក្នុងការវិភាគថ្ងៃនេះខ្ញុំព្យាយាមស្វែងយល់ពីរបៀបកត្តាដែលការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកនេះឆ្លុះបញ្ចាំងពីចំណុចប្រសពនៃតក្កវិជ្ជានៃទ្រឹស្ដីប្រកបនិយមនយោបាយសម្ព័ន្ធមិត្តការគិតពីផលប្រយោជន៍ក្នុងស្រុកនិងសង្គ្រាមព័ត៌មានដែលជាកត្តាសំខាន់4យកមកវិភាគបញ្យល់ពីមូលហេតុដែលសហរដ្ឋអាមេរិកគ្រប់គ្រងអ៊ីស្រាអែលនៅក្នុងការទម្លាក់គ្រាប់បែកទៅលើទីតាំងអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ផ្អែកទៅលើចក្ខុនៃទ្រឹស្ដីប្រកបនិយមរចនាសម្ព័ន្ធជាពិសេសទ្រឹស្ដីរបស់នយោបាយវិទូ John J. Mearsheimer ដែលត្រូវបានគេចាត់ទុកថាជាអ្នកប្រាជ្ញវិទ្យាសាស្ត្រនយោបាយជាអ្នកប្រាជ្ញនៃទ្រឹស្ដីប្រកបនិយមវេលុករបស់សហរដ្ឋអាមេរិកចឹងនៅក្នុងទ្រឹស្ដីនេះអាមេរិកក្នុងនាមជាមហាអំណាចអនុត្តរភាពតំបន់បានធ្វើសកម្មភាពយ៉ាងកក្លឿនដើម្បីរារាំងទប់ស្កាត់មិនឲ្យមានមហាអំណាចណាមួយដែលកំពុងរះឡើងតែកំពុងរះដដែលឡើងនៅក្នុងតំបន់ដើម្បីទៅប្រជែងដណ្ដើមអំណាចរបស់សហរដ្ឋអាមេរិកនោះឡើយអញ្ចឹងហើយការពន្លឿននៃការអភិវឌ្ឍនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ត្រូវបានគេមើលឃើញថាវាតំណាងឲ្យមិនត្រឹមតែការគំរាមកំហែងចំពោះផលប្រយោជន៍អ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់ប៉ុណ្ណោះទេប៉ុន្តែជាការប្រឈមជាយុទ្ធសាស្ត្ររយៈពេលវែងចំពោះភាពជាអ្នកដឹកនាំរបស់សហរដ្ឋអាមេរិកនៅមជ្ឈមបូព៌ាផងដែរក្នុងន័យនេះនយោបាយវិទូអាមេរិក John Mearsheimer បានវិភាគវែងញែកថាមហាអំណាចមិនទុកចិត្តមហាអំណាចដទៃទៀតឬក៏ប្រទេសដទៃទៀតនៅក្នុងប្រព័ន្ធអន្តរជាតិអនាធិបតេយ្យហេតុដូចនេះហើយមហាអំណាចដែលជាមហាអំណាចចាស់ដូចជាសហរដ្ឋអាមេរិកដែលកំពុងតែត្រួតត្រាពិភពលោកនឹងធ្វើសកម្មភាពគ្រប់បែបយ៉ាងជាពិសេសគឺសកម្មភាពជាឯកតោភាគីប្រសិនបើចាំបាច់ដើម្បីរក្សាឧត្តមភាពអំណាចត្រួតត្រារបស់អាមេរិកក្នុងនាមជាមហាអំណាចទី1របស់ពិភពលោកដូច្នេះការទម្លាក់គ្រាប់បែកនេះអាចត្រូវបានគេបកស្រាយថាជាការវាយប្រហារទុកជាមុនដើម្បីកំទេចឬក៏លុបបំបាត់ការគំរាមកំហែងដ៏សក្តានុពលរបស់ប្រទេសអ៊ីរ៉ង់ក្នុងការរារាំងសកម្មភាពយោធារបស់សហរដ្ឋអាមេរិកឬអ៊ីស្រាអែលនិងដើម្បីពង្រឹងឥទ្ធិពលរបស់សហរដ្ឋអាមេរិកនៅតំបន់ឈូងសមុទ្រពាក់និងតំបន់អាស៊ីខាងលិចដ៏ទូលំទូលាយនៅក្នុងទ្រឹស្ដីប្រកបនិយមមួយទៀតខ្ញុំលើកឡើងពីទ្រឹស្ដីតុល្យភាពនៃការគម្រាមកំហែងរបស់នយោបាយវិទូនៃសាកលវិទ្យាល័យ Harvard ដ៏ល្បីគឺលោក Stilwell អញ្ចឹងលោក Stilwell ទ្រឹស្ដីរបស់គាត់ទាក់ទងទៅនឹងទ្រឹស្ដីប្រកបនិយមបែបការពារដែលយើងអាចយល់ឃើញថាវាជាទ្រឹស្ដីប្រកបនិយមនៃតុល្យភាពនៃការគម្រាមកំហែងអញ្ចឹងទ្រឹស្ដីនេះបានបន្ថែមលបោយនៃភាពប្លែកគ្នាទៅនឹងការបកស្រាយនៃទ្រឹស្ដីប្រកបនិយមវាយលុករបស់ John K. Mearsheimer ខាងលើយោងតាមលោក Stilwell រដ្ឋនានា
ឆ្លើយតបកាន់តែច្រើនចំពោះចេតនានិងអាកប្បកិរិយាដែលយល់ឃើញអំពីអំណាចឆៅដែលសំដៅទៅលើអំណាចនៃការប្រើប្រាស់កម្លាំងយោធាឥទ្ធិពលសេដ្ឋកិច្ចឬការបង្ខិតបង្ខំដោយមិនពឹងផ្អែកទៅលើការទូតបទដ្ឋានជាតិបទដ្ឋានអន្តរជាតិនិយមអន្តរជាតិឬក៏សម្ព័ន្ធមិត្តតែម្យ៉ាងនោះទេនៅក្នុងន័យនេះទស្សនវិជ្ជារបស់ Stephen Wall ផ្ដោតសំខាន់ទៅលើការយល់ឃើញពីអកប្បកិរិយានៃការគំរាមកំហែងរបស់អ៊ីរ៉ង់ទៅលើផលប្រយោជន៍របស់អ៊ីស្រាអែលនិងផលប្រយោជន៍របស់អាមេរិកនៅក្នុងតំបន់អញ្ចឹងកម្មវិធីនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់រួមជាមួយនឹងការគ្រប់គ្រងរបស់អ៊ីរ៉ង់ទៅដល់ក្រុម Hezbollah ក្រុមជីវពលស៊ីអ៊ីតនៅអ៊ីរ៉ាក់និងក្រុម Houthi នៅយេម៉ែនបានបង្កើតការយល់ឃើញអំពីចេតនាអាក្រក់នៅក្នុងន័យនេះទស្សនវិជ្ជារបស់លោក Stephen Wall ឆ្លុះបញ្ចាំងពីចេតនារបស់ប្រទេសអ៊ីរ៉ង់នៅក្នុងការចិញ្ចឹមចិត្តចិញ្ចឹមប្រទេសដែលជាកូនអុកនៅក្នុងការអុកឡុកសណ្ដាប់ធ្នាប់នៅក្នុងតំបន់ជាពិសេសគឺវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ដែលជាសម្ព័ន្ធសន្ទុះវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងន័យនេះការយល់ឃើញបែបនេះធ្វើឲ្យសហរដ្ឋអាមេរិកត្រូវតែចាត់វិធានការដើម្បីឆ្លើយតបចំពោះការគំរាមកំហែងរបស់អ៊ីរ៉ង់ទៅលើអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកទោះបីជាអ៊ីរ៉ង់មិនទាន់ក្លាយជារដ្ឋនុយក្លេអ៊ែរក៏ដោយប៉ុន្តែការច្របាច់បញ្ចូលគ្នាបើយើងវិភាគពីគុណសម្បត្តិពីសមត្ថភាពនិងអេយ៉ារបត់របស់អ៊ីរ៉ង់ដែលមានអធិភាពចំពោះប្រទេសអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកយើងអាចវិភាគបានថាអេយ៉ាបតរបស់អ៊ីរ៉ង់ជាតួអង្គសាររើនិយមនៅក្នុងនយោបាយអន្តរជាតិដូចនេះការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកបានក្លាយជាកិច្ចខិតខំប្រឹងប្រែងមួយមិនត្រឹមតែដើម្បីបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសអ៊ីរ៉ង់ប៉ុណ្ណោះទេប៉ុន្តែដើម្បីស្ដារការទប់ស្កាត់បង្ហាញការត្រួតត្រានិងរារាំងប្រទេសអ៊ីរ៉ង់ពីការឈ្លានពានដល់កម្រិតមួយដែលប្រទេសអ៊ីរ៉ង់អាចផ្លាស់ប្ដូរតុល្យភាពអំណាចនៅក្នុងតំបន់ទៅតាមការពេញចិត្តនិងការចង់បានរបស់ខ្លួនជាពិសេសគឺអ៊ីរ៉ង់អាចមានលទ្ធភាពនិងសមត្ថភាពនៅក្នុងការប្រឆាំងនឹងសម្ព័ន្ធមិត្តសំខាន់ៗរបស់សហរដ្ឋអាមេរិកដូចជាអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតមួយវិញទៀតឥទ្ធិពលរបស់អ៊ីស្រាអែលនៅក្នុងការរៀបចំគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកក៏ជាកត្តាសំខាន់មួយដើម្បីយកមកបញ្យល់ពីវត្តមាននៃអន្តរាគមន៍យោធារបស់សហរដ្ឋអាមេរិកនៅលើប្រទេសអ៊ីរ៉ង់ថ្មីនេះផងដែរអញ្ចឹងយើងអាចទៅអានសៀវភៅមួយរបស់អ្នកប្រាជ្ញប្រកបនិយមទាំងពីរខាងលើគឺអ្នកប្រាជ្ញប្រកបនិយម John K. Mearsheimer និង Steve Wall ដែលគាត់សរសេរសៀវភៅរួមគ្នាមួយដែលមានចំណងជើងថាការបញ្ចុះបញ្ចូលរបស់អ៊ីស្រាអែលនិងនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកនៅក្នុងសៀវភៅនេះគឺអ៊ីស្រាអែលយើងដឹងថាបានប្រឆាំងជាប់លាប់ចំពោះមហិច្ឆតានុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ហើយចាត់ទុកសមត្ថភាពនុយក្លេអ៊ែររបស់អ៊ីរ៉ង់ដែលមានសក្តានុពលណាមួយជាការគំរាមកំហែងទៅដល់អស្ថិរភាពរស់រានមានជីវិតរបស់អ៊ីស្រាអែលហេតុនេះហើយអ៊ីស្រាអែលបានដាក់ចេញនូវគោលលទ្ធិ Begin មួយគេហៅគោលលទ្ធិ Begin ដែលសំដៅទៅលើគោលការណ៍ណែនាំមួយក្នុងនយោបាយយោធានិងសន្តិសុខរបស់អ៊ីស្រាអែលហើយត្រូវបានបង្កើតឡើងក្រោមនាយករដ្ឋមន្ត្រីMenachem Begin បាទនៅក្នុងទសវត្សរ៍ឆ្នាំ1980អញ្ចឹងគោលលទ្ធិBegin នេះអះអាងថាអ៊ីស្រាអែលនឹងមិនអនុញ្ញាតឲ្យរដ្ឋអធិភាពឬក៏រដ្ឋជាសត្រូវនៅក្នុងតំបន់មជ្ឈិមបូព៌ាអាចផលិតអាវុធនុយក្លេអ៊ែរឬអាវុធមហាបល្ល័យជោគជ័យនោះទេជាពិសេសគឺសំដៅទៅលើអាវុធនុយក្លេអ៊ែរអញ្ចឹងយោងតាមលទ្ធិនេះគឺថាការគ្រប់គ្រងការវាយប្រហារទុកជាមុនប្រឆាំងនឹងប្រទេសដែលជាសត្រូវជាអធិភាពដែលកំពុងតែអភិវឌ្ឍអាវុធនុយក្លេអ៊ែរបង្កើតជាមូលដ្ឋានគ្រឹះនៃគោលលទ្ធិយុទ្ធសាស្ត្ររបស់អ៊ីស្រាអែលនៅក្នុងការកំទេចប្រទេសអ៊ីរ៉ង់បាទអញ្ចឹងយើងមើលឃើញហើយថាសកម្មភាពរបស់សហរដ្ឋអាមេរិកស្របទៅនឹងគោលលទ្ធិនេះផងដែរទៅពេលដែលមេដឹកនាំសហរដ្ឋអាមេរិកបានចាត់ទុកការវាយប្រហារនេះថាជាការសម្រេចចិត្តបែបអធិបតេយ្យយើងឃើញថាអ្នកវិភាគជាច្រើនបានផ្ដល់យោបល់ថាការបញ្ចុះបញ្ចូលកិច្ចខិតខំប្រឹងប្រែងដោយក្រុមគាំទ្រអ៊ីស្រាអែលដ៏មានឥទ្ធិពលដូចជាគណៈកម្មការកិច្ចការសាធារណៈអាមេរិកអ៊ីស្រាអែលបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្កើតទិសដៅគោលនយោបាយការបរទេសក្រុមនេះដើរតួនាទីសំខាន់ជាក្រុម lobby ដែលមានឥទ្ធិពលនៅក្នុងការបញ្ចុះបញ្ចូលអ្នកបង្កើតគោលនយោបាយអ្នកសម្រេចចិត្តគោលនយោបាយរបស់សហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតដែលមានឈាមជ័រជាជនជាតិជីវិតឲ្យមូលមាត់មតិគ្នានៅក្នុងការជួយអ៊ីស្រាអែលខ្ញុំសូមបានរំលងចោលបន្តិចបើយើងវិភាគពីយុទ្ធសាស្ត្រ
អ៊ីស្រាអែលមិនមែនជាទីតាំងយុទ្ធសាស្ត្រផ្ដល់ផលប្រយោជន៍ទៅឲ្យសហរដ្ឋអាមេរិកទេមានន័យថាអាមេរិកគ្មានផលប្រយោជន៍ជាយុទ្ធសាស្ត្រនៅក្នុងប្រទេសអ៊ីស្រាអែលទេប៉ុន្តែហេតុអ្វីបានជាអាមេរិកនៅតែគ្រប់គ្រងនិងជួយអ៊ីស្រាអែលដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងប្រទេសមូស្លីមដទៃទៀតគឺកត្តាមួយដែលជាកត្តាសំខាន់គឺមានក្រុមបញ្ចុះបញ្ចូលយ៉ាងហៅក្រុម lobby ហ្នឹងដើម្បីអូសទាញសហរដ្ឋអាមេរិកអ្នកបង្កើតគោលនយោបាយសហរដ្ឋអាមេរិកអ្នកនយោបាយសហរដ្ឋអាមេរិកយោធាពួកជំនួញពួកមហាសេដ្ឋីមិនមែនត្រឹមតែសហរដ្ឋអាមេរិកទេមាននៅប្រទេសអង់គ្លេសមាននៅប្រទេសបារាំងនិងមាននៅប្រទេសអឺរ៉ុបដទៃទៀតដើម្បីឲ្យគ្រប់គ្រងប្រទេសអ៊ីស្រាអែលអញ្ចឹងក្នុងទស្សនវិជ្ជានេះការទម្លាក់គ្រាប់បែកបម្រើផលប្រយោជន៍នេះគឺបម្រើទាំងផលប្រយោជន៍អាមេរិកនិងផលប្រយោជន៍របស់អ៊ីស្រាអែលដែលអាចបន្សាបសត្រូវរួមគឺអ៊ីរ៉ង់ហើយការទម្លាក់គ្រាប់បែកនេះបញ្ជាក់ឡើងវិញនៅសម្ព័ន្ធភាពយុទ្ធសាស្ត្រអាមេរិកនិងអ៊ីស្រាអែលដែលមិនអាចបំបែកបានបាទបើយើងទៅមើលអ្នកជំនាញនៅក្នុងតំបន់វិញបើយើងទៅមើលអ្នកវិភាគក្នុងអ្នកជំនាញក្នុងតំបន់វិញយើងឃើញថាការវិភាគរបស់លោក Daniel Byman អំពីសក្តានុពលសន្តិសុខមជ្ឈមបូព៌ាគឺពាក់ព័ន្ធយ៉ាងខ្លាំងទៅនឹងអន្តរាគមន៍របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់មជ្ឈមបូព៌ានេះបាទអញ្ចឹងនៅក្នុងអត្ថបទរបស់គាត់ដែលមានចំណងជើងថាតើសង្គ្រាមអ៊ីស្រាអែលនិងអ៊ីរ៉ង់អាចបញ្ចប់ទៅដោយរបៀបណាលោក Byman គាត់បានពំរានថាការវាយប្រហារដោយផ្ទាល់លើរោងចក្រនុយក្លេអ៊ែរអ៊ីរ៉ង់អាចបង្កឲ្យមានការសងសឹកដែលមិនស៊ីមេត្រីគ្នាតាមរយៈសង្គ្រាមខ្ចីដៃឬសង្គ្រាមកូនអុកមានន័យថាអំណាចយោធារបស់អ៊ីរ៉ង់មិនមានសមត្ថភាពពេញលេញដើម្បីទៅប្រកួតប្រជែងជាមួយនឹងអំណាចយោធារបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តទេប៉ុន្តែអ៊ីរ៉ង់មានសមត្ថភាពក្នុងការប្រើប្រាស់កូនអុកយើងហៅថាសង្គ្រាមខ្ចីដៃបាទ proxy wars និងការវាយប្រហារតាមអ៊ីនធឺណិតអាចធ្វើទៅបានដើម្បីគម្រាមកំហែងទៅដល់សន្តិសុខនិងផលប្រយោជន៍របស់អ៊ីស្រាអែលនិងសហរដ្ឋអាមេរិកអញ្ចឹងតាមទស្សនៈនេះគឺសហរដ្ឋអាមេរិកប្រហែលជាបានប្រមាណគុណនាថាការវាយប្រហាររបស់អាមេរិកដែលមានកំណត់នឹងនឹងពន្យាពេលក្នុងការផលិតអាវុធនុយក្លេអ៊ែរឬក៏អាវុធបល្ល័យលោករបស់ប្រទេសអ៊ីរ៉ង់ហើយទន្ទឹមគ្នាគឺមិនបង្កខ្លាយទៅជាសង្គ្រាមទាំងស្រុងនោះទេមានន័យថាសហរដ្ឋអាមេរិកគិតថាការទម្លាក់គ្រាប់បែកទៅលើទីតាំងផលិតអាវុធនុយក្លេអ៊ែរទាំង3របស់អ៊ីរ៉ង់នេះគឺនឹងមិនពង្រីកកិច្ចរីករាលដាលទៅជាសង្គ្រាមនៅក្នុងតំបន់ឬក៏សង្គ្រាមទាំងស្រុងរវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីស្រាអែលទេដោយសហរដ្ឋអាមេរិកគិតថាវាគ្រាន់តែជាប្រតិបត្តិការយោធាវាមិនមែនជាសង្គ្រាមប្រឆាំងនឹងប្រទេសអ៊ីរ៉ង់ទេប៉ុន្តែទោះយ៉ាងណាក៏ដោយស្នាដៃរបស់លោក Byman ហ្នឹងក៏បង្ហាញពីហានិភ័យនៃការកើនឡើងផងដែរមានន័យថាពួក Hezbollah អាចផលិតអាចយកអាវុធដែលផលិតពីអ៊ីរ៉ង់ឬក៏ប្រទេសសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់នៅក្នុងការផ្គត់ផ្គង់ពួកភេរវករទាំងអស់នេះប្រើប្រាស់គ្រាប់រ៉ុកែតវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកយើងហៅយន្តហោះ drone នោះឬក៏ពួក Houthi តែអាចនឹងប្រើប្រាស់គ្រាប់បែកឬគ្រាប់រ៉ុកែតដើម្បីវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលដូចគ្នាតែប្រតិបត្តិការទាំងអស់នេះគឺថាអាចគ្រប់គ្រងដោយអ៊ីរ៉ង់នៅអ៊ីរ៉ាក់និងនៅស៊េរីដោយសារតែពួកជនហេបូឡានិងពួកហ៊ូទីនេះគឺមានមូលដ្ឋានគ្រប់គ្រងដោយអ៊ីរ៉ង់ហើយមានឈរជើងទឹកដីនៅអ៊ីរ៉ាក់និងនៅស៊េរីអាចធ្វើឲ្យស្ថិរភាពនៅក្នុងតំបន់មិនមានស្ថិរភាពនោះទេបាទដូច្នេះគណៈពេលដែលការទម្លាក់គ្រាប់បែកអាចផ្ដល់ផលចំណេញជាយុទ្ធសាស្ត្រក្នុងរយៈពេលខ្លីវាអាចធ្វើឲ្យអសន្តិសុខកាន់តែស៊ីជម្រៅដោយយថាហេតុនៅក្នុងតំបន់ដែលសហរដ្ឋអាមេរិកបានព្យាយាមជាច្រើនទសវត្សរ៍ក្នុងការធ្វើឲ្យមានស្ថិរភាពបាទនេះជាការវិភាគអះអាងរបស់លោក Byman អញ្ចឹងជាចុងក្រោយយើងឃើញថាយើងត្រូវពិចារណាពីរបៀបពីបែបបទដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកគ្រប់គ្រងការយល់ឃើញជាសាធារណៈនិងព្យាយាមនិទានរឿងអន្តរជាតិបានថាព្យាយាមសរសេរព្យាយាមបញ្ចុះបញ្ចូលមតិជាតិអន្តរជាតិថាការធ្វើអន្តរាគមយោធាណាមួយឬក៏ប្រតិបត្តិការយោធាណាមួយនេះគឺជាការបម្រើឲ្យផលប្រយោជន៍របស់សហរដ្ឋអាមេរិកនិងផលប្រយោជន៍របស់សម្ព័ន្ធមិត្តនិងផលប្រយោជន៍របស់តំបន់ជារួមអញ្ចឹងទស្សនៈនេះត្រូវបានអ្នកវិភាគនិងអ្នកជំនាញស្ដីបញ្ហាមជ្ឈមបូព៌ានិងបញ្ហាអ៊ីស្រាអែលនេះគឺលោក Iselin Brady គាត់វិភាគថាសហរដ្ឋអាមេរិកព្យាយាមប្រើប្រាស់សង្គ្រាមព័ត៌មានសង្គ្រាមនៅក្នុងការរៀបរាប់ពីការប្រើប្រាស់នៃភាពស្របច្បាប់របស់សហរដ្ឋអាមេរិកក្នុងនាមជាមហាអំណាចនេះដើម្បីអាចធ្វើអន្តរាគមយោធានៅក្នុងការ
បញ្ចប់ចំនួនឬក៏នៅក្នុងការកុំឲ្យមានការរីកសាយភាយអាវុធនុយក្លេអ៊ែរគឺនៅក្នុងចំនួនសម័យទំនើបគេឃើញថាការគ្រប់គ្រងលំហព័ត៌មានគឺមានសារៈសំខាន់ខ្លាំងណាស់គឺថាមានសារៈសំខាន់ដូចជាការឈ្នះសង្គ្រាមនៅលើសមរភូមិដូចគ្នាអញ្ចឹងខ្លឹមសារឬក៏សារបញ្ចេញមកពីមន្ទីរបញ្ញកោណទីប៉ង់តាហ្គូនរបស់សហរដ្ឋអាមេរិកបានសង្កត់ធ្ងន់ថាការមិនរីកសាយភាយអាវុធការឆ្លើយតបរបស់សហរដ្ឋអាមេរិកដោយមានចំនួនកំណត់និងដើម្បីផលប្រយោជន៍ស្ថិរភាពនៅក្នុងតំបន់គឺជាប្រធានបទដែលមន្ទីរបញ្ញកោណត្រូវតែបញ្ចេញដើម្បីធ្វើឲ្យរងាប់ស្ថានភាពដើម្បីធ្វើឲ្យស្ថានភាពមតិជាតិអន្តរជាតិស្ងប់ស្ងាត់ចំពោះការប្រតិបត្តិការប្រើប្រាស់កម្លាំងយោធាការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកបាទទៅលើមូលដ្ឋានរបស់អ៊ីរ៉ង់នេះឯងអញ្ចឹងយើងឃើញហើយរូបភាពផ្កាយរណបដែលបានកំណត់ពីដោយប្រុងប្រយ័ត្នបាទការធ្វើសន្និសីទសារព័ត៌មានផ្លូវការនិងការសម្របសម្រួលខាងការទូតជាមួយនឹងសម្ព័ន្ធមិត្តបានជួយកាត់បន្ថយប្រតិកម្មឆ្លើយតបជាអវិជ្ជមានពីបណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តដោយថាសហរដ្ឋអាមេរិកបានបញ្ជូនព័ត៌មាននៃការវាយប្រហារទៅលើទីតាំងរបស់អ៊ីរ៉ង់ទៅកាន់សម្ព័ន្ធមិត្តដូចជាអង់គ្លេសជាដើមបាទអញ្ចឹងយោងតាមលោក Brady នេះគឺថាទម្រង់នៃការគ្រប់គ្រងការសរសេរព័ត៌មានការបញ្ចេញព័ត៌មាននេះត្រូវបានរៀបចំឡើងដើម្បីការពាររដ្ឋបាលលោក Trump ពីការរិះគន់នៅក្នុងប្រទេសផងនិងការថ្កោលទោសពីអន្តរជាតិផងហើយគណៈពេលទន្ទឹមគ្នាគឺថាធ្វើឲ្យសកម្មភាពរបស់ខ្លួនរបស់សហរដ្ឋអាមេរិកនេះមានភាពស្របច្បាប់នៅក្នុងខ្សែភ្នែកសាធារណមតិរបស់ពិភពលោកបាទនេះហើយយើងហៅថាសង្គ្រាមព័ត៌មានបាទអញ្ចឹងជារួមស្របមកវិញគឺថាកត្តាទាំង4ហ្នឹងគឺថាការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកទៅលើទីតាំងលុយកាអ៊ែរប្រទេសអ៊ីរ៉ង់ថ្មីនេះវាមិនមែនជាសកម្មភាពតែឯងនៃការឈ្លានពានខាងយោធានោះទេគឺថាវារាប់បញ្ចូលទៅជាផែនការយុទ្ធសាស្ត្រដែលយើងហៅថាជាសកម្មភាពយុទ្ធសាស្ត្រដែលជំរុញដោយការរួមបញ្ចូលគ្នានៃភាព logic ឬហៅតក្កវិទ្យានៃទស្សនវិកលនិយមដែលការយល់ឃើញពីការគម្រាមកំហែងនយោបាយសម្ព័ន្ធមិត្តនិងការពិចារណានៅក្នុងស្រុកទៅលើភាពស្របច្បាប់ក្នុងការប្រើប្រាស់កម្លាំងអន្តរាគមន៍យោធារបស់សហរដ្ឋអាមេរិកអញ្ចឹងតាមរយៈទស្សនវិជ្ជារបស់អ្នកប្រាជ្ញប្រកាសនិយម John J. Mearsheimer និង Steve Wall បានឆ្លុះបញ្ចាំងពីការប្រើប្រាស់អន្តរាគមន៍នេះគឺដើម្បីថែរក្សាអនុត្តរភាពតំបន់របស់សហរដ្ឋអាមេរិកទូនទីជាមហាអំណាចរបស់សហរដ្ឋអាមេរិកនិងការទប់ស្កាត់ការគម្រាមកំហែងរបស់ប្រទេសអ៊ីរ៉ង់ទៅលើស្ថិរភាពតំបន់ទៅលើសម្ព័ន្ធមិត្តរបស់អាមេរិកគឺប្រទេសអ៊ីស្រាអែលនិងទៅលើផលប្រយោជន៍របស់អាមេរិកនៅក្នុងតំបន់មជ្ឈិមបូព៌ាប៉ុន្តែយើងមើលឃើញថាតាមរយៈការវិភាគរបស់លោក Weinman ដែលជាអ្នកជំនាញបញ្ហានៅមជ្ឈិមបូព៌ាដែរនេះគឺថាវាបង្ហាញពីហានិភ័យនៃការកើនឡើងនៅក្នុងការប្រកួតប្រជែងនៅក្នុងចំណោមប្រទេសនៅក្នុងតំបន់ដ៏ស្មុគស្មាញយើងឃើញហើយការវិវាទរវាងអ៊ីស្រាអែលជាមួយនឹងពួកហាម៉ាស់បាទវិយុទ្ធគ្នានៅតំបន់បាទជាមួយនឹងជនជាតិនៅតំបន់ជាមួយនឹងប្រទេសនៅជាប់ព្រំដែនអ៊ីស្រាអែលបាទគឺពួកប៉ាឡេស្ទីនដែលមានការជួយគ្រប់គ្រងពីអ៊ីរ៉ង់នេះគឺវាជារឿងមួយស្មុគស្មាញនៅក្នុងតំបន់បាទហើយតាមរយៈការយល់ឃើញរបស់លោក Bradley មួយជ្រុងទៀតបាទវាបង្ហាញពីរបៀបដែលនៅក្នុងសម័យសកលភាវូបនីយកម្មសម័យពិភពលោកពហុពោអតលភាពគឺរដ្ឋទំនើបធ្វើសង្គ្រាមមិនត្រឹមតែដោយប្រើប្រាស់គ្រាប់បែកទម្លាក់ទៅលើភាគីត្រូវប៉ុណ្ណោះទេប៉ុន្តែគេប្រើប្រាស់សង្គ្រាមព័ត៌មានបាទដើម្បីបង្វែរការចាប់អារម្មណ៍ដើម្បីទាញបាទការសន្និដ្ឋានថាការប្រើប្រាស់កម្លាំងណាមួយនេះគឺដើម្បីផលប្រយោជន៍របស់ពិភពលោកផលប្រយោជន៍របស់តំបន់និងផលប្រយោជន៍របស់សម្ព័ន្ធមិត្តហើយថាការប្រើប្រាស់កម្លាំងនេះគឺមានភាពស្របច្បាប់អញ្ចឹងជារួមនៅពេលដែលស្ថានភាពស្មុគស្មាញកើតឡើងពិភពលោកបាទត្រូវតែប្រឈមមុខនឹងផលវិបាកនៃការវាយប្រហារដែលមហាអំណាចតែងតែប្រើប្រាស់កម្លាំងយោធាកម្លាំងសាច់ដុំបាទដើម្បីដាក់សម្ពាធទៅលើប្រទេសដែលទន់ខ្សោយជាងដែលដំណាក់កាលនេះយើងអាចប្រៀបធៀបទៅនឹងដំណាក់កាលនៃមុនការផ្ទុះសង្គ្រាមលោកលើកទី1និងការផ្ទុះសង្គ្រាមលោកលើកទី2អញ្ចឹងនៅអត្ថបទក្រោយខ្ញុំនឹងព្យាយាមបាទវិភាគពីយុទ្ធសាស្ត្រយោធាតើគួរតែប្រើប្រាស់តាមភាពនៃអាវុធនុយក្លេអ៊ែរទប់ស្កាត់របៀបណាដើម្បី
ការពីប្រទេសមួយមិនឲ្យមានការវិភាគពីប្រទេសមួយទៀតបាទខ្ញុំសង្ឃឹមថាអ្នកស្ដាប់អ្នកមើលនឹងទទួលបានពុទ្ធិនិងការយល់ឃើញការចែករំលែកនៃការវិភាគផ្អែកទៅលើទិសដីនិងការសិក្សារបស់អ្នកប្រាជ្ញដទៃទៀតអ្នកជំនាញដទៃទៀតនៅក្នុងតំបន់នៅក្នុងការវិភាគពីអេរយាប័តរបស់រដ្ឋនៅក្នុងទំនាក់ទំនងអន្តរជាតិបាទសូមអរគុណសូមគោរពលាបាទ